ស្រូវដល់អាយុដាក់ទឹកណាយើងដាក់ទឹកលើកដំបូងលើកទី1យើងគួរតែចែកជាដំណាក់កាលកុំដាក់ម្ដងយកសម្រាប់យើងគួរលៃវាជា2ដំណាក់កាលឬក៏3ដំណាក់កាលអីទៅអញ្ចឹងអាចចំណាយពេល5ថ្ងៃឬក៏មួយសប្តាហ៍អីទៅចាំសម្រាប់ហើយយើងអាចបាក់ជីបានហេតុអីបានយើងចាំបាច់ចែកដំណាក់កាលធម្មតាដីស្រែយើងវាមិនអាចស្មើគ្នាទាំងអស់ទេវាអាចមានតនៀបមានថ្លុកតូចតាចអីចឹងនៅក្នុងស្រែអញ្ចឹងហើយស្រូវដែលដុះនៅតនៀបហ្នឹងជាទូទៅវាច្រើនដុះក្រោយគេដោយសារវាកប់ជួនកាលទៅយើងថែមពូជអីចឹងទៅវាដុះយឺតហើយកូនស្រូវវាអាចនៅតូចនៅទៀបអញ្ចឹងបើសិនយើងដាក់ទឹកយកសម្រាប់តែម្ដងវាអាចលិចអញ្ចឹងបើវាលិចវាអាចយឺតយ៉ាវក្នុងការលូតលាស់អញ្ចឹងជួនកាលទៅវាអាចខូចខាតឬមួយក៏វាលូតលាស់ដែរតែវាយឺតជាងគេនៅពេលដែលស្រូវយើងចេញកន្លែងតនៀបហ្នឹងអាចចេញក្រោយគេឬក៏ទុំក្រោយគេអាចពិបាកក្នុងការប្រមូលផលណាអាហ្នឹងពាក់ព័ន្ធជាមួយនឹងការដាក់ទឹកហ្នឹងអញ្ចឹងយើងគួរតែលៃដំណាក់កាលលើកទី1យើងដាក់វាល្មមនេះដាក់មិនឲ្យលិចទាំងអស់ទេដាក់ឲ្យលិចតនៀបហ្នឹងសិនទៅដើម្បីឲ្យអាកូនស្រូវតូចតូចហ្នឹងវាងើបឡើងសិនឲ្យវាលូតលាស់សិនទៅទុកវារយៈពេល3 4ថ្ងៃអីចឹងទៅវានឹងងើបហើយពេលដែលវាងើបឡើងហើយចាំយើងដាក់ទឹកលើកទី2ទៅជាការសម្រេចបាទហើយការដាក់សម្រេចហើយក៏យើងមិនគួរបាច់ជីភ្លាមភ្លាមដែរព្រោះទឹកហ្នឹងវាអាចនឹងជ្រាបចូលក្នុងដីលឿនអញ្ចឹងគួរអាចទុកមួយថ្ងៃពីរថ្ងៃអីចឹងទៅទុកឲ្យទឹកហ្នឹងវាដីហ្នឹងវាឆ្អែតទឹកសិនហើយចាំយើងបាច់ជីបើសិនជាយើងដាក់ទឹកពេញភ្លាមបាច់ភ្លាមអាចថាទឹកហ្នឹងវាស្រត់លឿននៅពេលហ្នឹងកន្លែងខ្លះវាអាចគោកវិញហើយបើសិនយើងបាច់ជីហើយយើងបញ្ចូលទឹកបន្ថែមក្រោយពេលបាច់ជីធ្វើឲ្យការលូតលាស់ហ្នឹងអត់ស្មើគ្នាជីដែលយើងបញ្ចូលទឹកទៅហ្នឹងវារុញទៅមួយចំហៀងនៃស្រែអញ្ចឹងមួយផ្នែកទៅល្អមួយផ្នែកទៀតទៅអត់ទៅល្អទេអញ្ចឹងហើយគួរតែលៃពេលវេលាបាទលៃដំណាក់កាលក្នុងការដាក់ទឹកនេះជាការល្អបាទអរគុណបងប្អូន។